ខ្ញុំគណៈថ្មភិបភិក្ខុឋានៈធម្មបុត្របន្ទិញសូមនមស្ការចំពោះគណៈគុណម្ចាស់គ្រប់ព្រះអង្គទីគ្រប់សក្ការៈនិងសូមចម្រើនពរញាតិញោមជនរួមជាតិពុទ្ធបរិស័ទនៅទូទាំងសកលលោកមកកាន់កម្មវិធីផ្សាយបន្តផ្ទាល់របស់ខ្ញុំគណៈថ្មភិបនៅយប់ថ្ងៃ11ខែមេសាគ្រិស្តសករាជ2024ខ្ញុំគណៈអាត្មាធ្វើកັບសហាយបន្តពេលយប់នេះរៀងប្រញាប់បន្តិចហើយក៏បានជាព្រៀងអីដែរដោយសារមានកិច្ចការផ្សេងត្រូវធ្វើក៏ឆ្លៀតយកពេលវេលាចុងម៉ោងនៃការសិក្សារួចមកក៏មកធ្វើកម្មវិធីផ្សាយបន្តពេលដោយសារទទួលបានដំណឹងពីញាតិញោមខាងក្រៅគាត់ថាវត្តភ្នំសេរីឆ្នាំនេះអត់បានធ្វើពិធីបុណ្យចូលឆ្នាំអីណែមិនពិតទេចន្ទនពុះកម្មវិធីបុណ្យចូលឆ្នាំគឺយើងធ្វើរាល់តែឆ្នាំក្រិនតថាឆ្នាំខ្លះយើងបានរៀបចំធំដុំឧបកថាឆ្នាំខ្លះក៏មិនសូវជាឧបកថាឆ្នាំនេះយើងបើកទ្វារអាត្មាប្រើពាក្យថាយើងនឹងគឺគណៈកម្មការវត្តនឹងប្រសង់ទាំងអស់អង្គញាតិញោមគ្រប់រូបហ្នឹងនឹងចូលរួមធ្វើកម្មវិធីទាំងអស់គ្នាហេតុដូច្នោះហើយបានអាត្មាថាយើងពុទ្ធវត្តយើងវត្តរបស់ពួកយើងពួកវត្តយើងជាខ្មែរទាំងអស់គ្នាវត្តភ្នំសេរីជាវត្តរបស់យើងទាំងអស់គ្នាយើងនឹងធ្វើពិធីប្ររពទៅបន់ជួយឆ្នាំថ្មីទទួលទេវតាឆ្នាំថ្មីនេះយើងបើកទ្វារតាំងពីថ្ងៃស្អែកទៅគឺថ្ងៃទី12ពួករហូតទៅដល់ថ្ងៃទី21ក្រិនតែចង់បញ្ជាក់ញាតិញោមថាកម្មវិធីបន់ឆ្លងឆ្នាំធំគឺយើងធ្វើនៅថ្ងៃអាទិត្យទី21ចាប់ពី08:00ព្រឹកទៅបើកទ្វាររហូតទទួលញាតិញោមពុះដោយឡែកនៅថ្ងៃទី12ថ្ងៃសុក្រថ្ងៃ13ថ្ងៃសៅរ៍14ថ្ងៃអាទិត្យយើងបើកទ្វារទទួលញាតិញោមធម្មតាពុះហើយដោយឡែកឆ្នាំនេះពិសេសកម្មវិធីបុណ្យចូលឆ្នាំតាមប្រតិទិននៃព្រះរាជាណាចក្រកម្ពុជាគឺបុណ្យចូលឆ្នាំមានដល់ទៅ4ថ្ងៃមិនដឹងពុះហើយបុណ្យចូលឆ្នាំមាន4ថ្ងៃយើងនៅក្នុងសហរដ្ឋអាមេរិកនេះគឺវត្តខ្លះធ្វើ3ថ្ងៃវត្តខ្លះធ្វើថ្ងៃចុងក្រោយហើយវត្តខ្លះក៏ធ្វើយូរអាស្រ័យទៅលើការចាត់ចែងរបស់គណៈកម្មការបើតាមប្រពៃណីប្រវត្តិវប្បធម៌នៃបុណ្យចូលឆ្នាំរបស់ប៉ុនខ្មែរយើងគេធ្វើមួយខែពេញនឹងហើយបងចាប់ពីថ្ងៃមកកើតខែចេតអុយទៅដល់ខែចូលឆ្នាំហើយគឺគេចាប់ផ្ដើមធ្វើហើយឆ្នាំនេះនេះយើងចាប់ផ្ដើមធ្វើនៅដើមខែគឺខាងខ្នើតហើយកន្លែងខ្លះគេទៅចប់នៅចុងខែមានន័យថាតាំងពីថ្ងៃមកកើតខែចេតរហូតទៅដល់15កើតខែពិសាខហ្នឹងគេចង់យកថ្ងៃណាមួយធ្វើពិធីបុណ្យចូលឆ្នាំក៏បានហើយតាមតំបន់ខ្លះពុទ្ធិនៃទនិមពលឹបដោយសារបច្ចេកវិទ្យាមិនទាន់ទំនើបក្នុងប្រវត្តិសាស្ត្រខ្មែរគេធ្វើពិធីបុណ្យចូលឆ្នាំរយៈពេលយូរដើម្បីបានពុទ្ធបរិស័ទទៅជួយជីកស្រះទៅជួយធ្វើគត់ធ្វើពហិយចឹងព្រោះប្រើកម្លាំងមនុស្សធ្វើណាចំណិនពីដើមពូហេតុដូច្នោះចូលឆ្នាំយូរតាមបុរាណាចារ្យនិងតាមប្រវត្តិវប្បធម៌របស់ជាតិសាសន៍យើងហើយនៅសហរដ្ឋអាមេរិកនេះគឺចុងសប្តាហ៍គឺជាពេលវេលាបុណ្យចូលឆ្នាំហើយខ្ញុំឃើញរត់ខ្លះគេធ្វើតាំងពីថ្ងៃទី4ទី5វត្តរត់ខ្លះគេធ្វើថ្ងៃទី5ទី6ខែមេសាកន្លងទៅនេះកន្លែងខ្លះគេធ្វើបុណ្យចូលឆ្នាំរួចទៅហើយពូហើយនៅវត្តភ្នំសេរីរបស់យើងយើងធ្វើចំថ្ងៃគឺបើកទ្វារទទួលញាតិញោមនិងអបអរសាទរទិវាឆ្នាំថ្មីស្វាគមន៍ទិវាឆ្នាំថ្មីបងយើងធ្វើធម្មតាប
ប៉ុន្តែមិនទាន់ឆ្លងបុណ្យធំទេណាមានន័យថាព្រះសង្ឃគណៈកម្មការចាវិតមានការធ្វើបដិសន្ថារកិច្ចទទួលញាតិញោមមកពីជិតឆ្ងាយមកបាំងស្គូលមកចូលរួមលេងល្បែងប្រជាប្រិយរបស់ខ្មែរយើងវាយើងបើកទ្វារចំហមានការរឹមបាសរឹមអីលេងធម្មតាពោះដោយអាត្មាបានចម្រើនពោះហើយថាបុណ្យចូលឆ្នាំគឺជាបុណ្យសប្បាយបុណ្យចូលឆ្នាំគឺជាបុណ្យវប្បធម៌ជាតិភ្ជាប់ជាមួយនឹងជំនឿព្រះពុទ្ធសាសនាហើយដូច្នោះយើងធ្វើទាំងការប្ររពតាមបែបវប្បធម៌ការប្ររពតាមជំនឿព្រះពុទ្ធសាសនាហើយនឹងការប្ររពទៅតាមទំលាប់ពូទំលាប់ហ្នឹងគឺថាភូមិណាគេធ្លាប់ធ្វើយ៉ាងណាគេធ្វើអញ្ចឹងទំលាប់វត្តណាគេធ្វើយ៉ាងណាគេធ្វើយ៉ាងដូច្នោះទៅពូហើយយើងទំលាប់របស់វត្តភ្នំសេរីតាំងពីចាប់ផ្ដើមកើតវត្តភ្នំសេរីមកគឺយើងចូលឆ្នាំនៅសប្ដាបន្ទាប់ពីថ្ងៃចូលឆ្នាំហើយយើងឆ្លងការបើកទ្វារចំហទទួលពុទ្ធបរិស័ទស្វាគមន៍ទិវាឆ្នាំថ្មីយើងធ្វើប្រក្រតីធម្មតារៀងរាល់ឆ្នាំបើកចំថ្ងៃពិធីបុណ្យចូលឆ្នាំនោះគឺយើងបើកទ្វារទទួលញាតិញោមពុទ្ធបរិស័ទជាប្រក្រតីហើយមិនឆ្លងចាំឆ្លងចុងក្រោយបន្ទាប់មួយសប្ដាហ៍នេះគឺជាការចម្រើនពរបញ្ជាក់ស្រ័យចំងល់ញាតិញោមដែលឆ្ងល់ថាវត្តយើងមិនបានធ្វើពិធីបុណ្យចូលឆ្នាំមិនមែនទេយើងធ្វើព្រោះធ្វើយូរទេធ្វើតាំងពីថ្ងៃស្អែកថ្ងៃសុក្រនឹងទៅរហូតដល់ថ្ងៃអាទិត្យទី21ឯណោះហើយកម្មវិធីរបស់យើងគឺពេលព្រឹកឡើងបើកទ្វារចំហញាតិញោមអញ្ជើញមកចូលរួមបាំងស្គាល់រហូតដល់ម៉ោងប្រសងច័ន្ទត្រង់ក៏បិទទៅប៉ុន្តែការរឿមលីងកំសាន្តសបាយរបស់ញាតិញោមគឺយើងបើកឱកាសឲ្យញាតិញោមបានរឿមលីងកំសាន្តសបាយរហូតដល់មួយថ្ងៃវាងាកញាតិញោមចង់នៅលីងចូលឈូងក៏លីងទៅចង់លីងបងគុញក៏លីងទៅចង់រឹមធុងបាក់ក៏រឹមទៅចង់លីងរឹមស្គរដៃរឹមធូនក៏រឹមទៅវត្តយើងបើកទ្វារចំហមិនបានរឹកត្បិតទេពីព្រោះបនជុលឆ្នាំនេះគឺជាបនសបាយដោយអាត្មាលើកហើយយើងបិទតែរឿងអបាយយមុខទេដូចជាលីងលបែងសេពគ្រឿងសង្វឹងគ្រឿងញៀនអីយើងបិទតែកន្លែងនឹងទេដោយឡែករឿងការប្ររពពិធីតាមបែបពពីនេះលបែងលបំប្រជាប្រិយយើងបើកទ្វារចំហណាយើងមិនចង្អៀតទេពូដំណឹងនេះគឺជាការចម្រើនពរបញ្ជាជូនញាតិញោមស្រ័យចងល់ផងហើយថ្ងៃស្អែកយើងជួបគ្នាធម្មតាព្រោះថ្ងៃស្អែកនេះថ្ងៃសុខប៉ុន្តែញាតិញោមខ្លះក៏អាចអញ្ជើញមកវត្តមុនញាតិញោមខ្លះក៏អាចអញ្ជើញមកវត្តនៅថ្ងៃចុងសប្តាហ៍ញោមខ្លះមកចំថ្ងៃគេឆ្លងពូអញ្ចឹងខ្ញុំកណាអាត្មាដោយសារថ្ងៃនេះមានការងារផ្សេងត្រូវធ្វើផងមិនបានផ្សាយជូនញាតិញោមបកស្រាយពីបញ្ហាផ្សេងផ្សេងទេក្រន្ធតែស្រ័យចងល់ញាតិញោមពីការងឿងឆ្ងល់ថាតើវត្តយើងធ្វើពិធីបុណ្យថ្ងៃណាប៉ុណ្ណោះហើយអាស្រ័យដូច្នេះខ្ញុំគណៈអាត្មាសូមអនុញ្ញាតបិទបញ្ចប់ការផ្សាយបន្តផ្ទាល់តាម Facebook ផ្ទាល់ខ្លួននេះប៉ុណ្ណេះសូមនមស្ការលៀននិងចម្រើនពរញាតិញោមលៀនប៉ុណ្ណេះជូនពរញាតិញោមសុខសប្បាយទាំងអស់គ្នារីត្រីសុខស្អីពួក